I'll turn back around and then so to all the bossy tea. ខ្ញុំអរគុណបាទឥឡូវយើងចូលទៅដល់ប្រធានបទទី2បាទខ្ញុំអរគុណហើយសូមបានស្វាគមន៍ហើយសូមបានជួបគ្នាមកណាខ្ញុំបានថាមានចង់និយាយថាបាយសហឬយើងចង់និយាយថាមានការចម្រោះបន្តិចបន្តួចពីបញ្ហាជាតិយើងសិតតំណែងសាលាជាតិទាំងអស់គ្នានឹងហើយហើយខ្ញុំក៏មានការសុំទោសទៅដល់លោកលោកប្រធានCWA បាទពុកយ៉ាងណាក៏ដោយនេះជារឿងមួយដែលយើងធ្វើដើម្បីឲ្យស្ទុះឡើងឲ្យប្រជាពលរដ្ឋមានសន្ទុះណាដើម្បីយករឿងទាំងពីរនឹងយកមកដោះស្រាយយើងមកប្រជាណាទាំងអស់គ្នាលោកមានប្រសាសន៍ក៏ទីគ្រប់គ្រងខ្ញុំមានវិបត្តិទៅទីគ្រប់គ្រងណាហើយឥឡូវនេះនៅថ្ងៃនេះមានទីនេះខ្ញុំទៀតទីនេះដើម្បីអ្នកនេះខ្ញុំថាក្នុងការចូលរួមបោះឆ្នោតនៅឆ្នាំ 2019ខែកក្កដាសំពោះពេលនេះសមមិញយើងចានងក់បន្តិចច្រឡំដល់3ដល់4ដល់3ដល់4ដល់ប៉ុណ្ណឹងឯងហ្នឹងទៅប៉ុណ្ណឹងហើយខ្ញុំសូមជូនណាជួចចំនៅថ្ងៃទី15ខែកក្កដាណាឆ្នាំ2018យើងនឹងខាងម្ខាងណាប្រកាសឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងចូលរួមបោះឆ្នោតហើយខាងម្ខាងទៀតយើងនិយាយម្ខាងចុះម្ខាងចុះខាងឡើងចឹងណាប្រកាស มันเอาบางคนโจรมบัดนาวที่พวกในสมานที่จะติดตั้งลองเตอร์นี้ในออสเตรเลียเมียนเฟอร์มาอัตตันตะบาขโมยอย่างทมก็คือบางสรุปจากใดให้รวมมาเจ้าของนี้นะประการที่ทรมิ่นทำมันไม่เอาบางคนไปเชียร์ตัวโจรตัวบัดนาวเต้ไอ้ทางมาทางเทียบประธานนั้นผมการชนะปะไม่นะชนะปะไม่เห็นเรียกจะไม่บานไอ้คือมูลฐาน ដើម្បីជាតបតៃនិងគណៈបកលឿនទៀននិងគណៈបកសន្តិសុខប៉ុន្តែមានបងប្អូនដែលទេមកប្រាប់ខ្ញុំនឹងថាគណៈបកលឿនទៀនហើយនិងគណៈបកសន្តិសុខនោះវាអត់មានទេវារលាយបាត់ទៅហើយហើយគណៈបកអានេះលទ្ធិជាតបតៃនេះមិនស្បីនឹងផងមិនទាន់មានដំណឹងថានឹងចុះឈ្មោះនៅក្នុងក្រសួងផ្ទៃនៅឡើយទេតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីជំរុញការចាក់ពីនេះ มันบอกแล้วมันโจ้บอกแล้วมันจังเพื่อยังไม่เอาเลื่อนเอาสมรักเอาถ้าสามัคคีที่ร่วมแต่บุยจังบ้างเติมต่อเนี้ยมันบอกก็เติมต่อเนี้ยตาลูกลูกเทียนมันเอาเทียนตาลูกเทียนเนียนเออเราเติมต่อมาเติมต่อลูกกำจับลงเนียนอยู่บ่อยยังไม่ได้ส่งเป็นไทม์อ่ะอันนี้จะเติมอยู่บ่อยเทียมมาไม่จำบ้าง จะเปิดยุบบางเขียงกระทาเบอร์เซนเจอองกาซาจีเจียมันโจลเต้าเต้อันนั้นคือทายืมมันตัวบาตบอดชนาวเต้ตัวบอดชนาวเรียอัดบานกาเอ้ยังไงจะพูดกันปะกันนะปะในเซตมันหูนั้นแต่บนนั้นดาคาตมเรียชอบไปปัจจัยเกมมันเอาเรียชอบไปกระดาษตัวเกียนคือทานเอาเบนปัจจัยมันตอนบานเพื่อสุกิกาเอ้ยเอาคืนทำดมเต้ ไอ้ทางมูลฐานนกเรนดักเนียเฟอร์ดันเต็กไม่เมียนตีเกย์ไพรลายมันตีสุดกัดก่อจบไปไอ้มาหายบาร์เซนเกย์จบจะจูรูบาสนาลนั่นคือทำวิเคราะห์บานกาเอ้ยบานกัดชมตาตัวโปมเอาไอ้ผู้หนึ่งเดียได้ละได้เรื่องโดยยิงแต่กลับเธอมาหายยังตรงไปจากกระนั้นตัดทอมนั่นแบบบอกหายบานจบหายก็นู้นแต่ ว่านั้นน่าสมดุลเพื่อยังไม่เอาโจรวมด้วยให้ตั้งเกตควบคุมโรนอะไรแบบโดยแน่ยังทำแบบจันเจียองค์การสามยี่เจ็ดนั่นเตาเรียนโจรบอชนาวโดยใจนั่นยุติธรรมเต้อันนั้นก็ทายยืมมันประมาณต้องบอชนาวเต้ให้สูดสมรู้ท่าก็ต้องไปเจ็ดหน้าต่อให้แล้วยืมกับจันเกตปีรุ่งเจ็ดไงแบบจันเจียองค์การสามยี่เจ็ดอายโจรจะรวมอันนั้นเกตเกตนั่นเพื่อให้ เกณฑ์เพื่อจะยังไม่แต่บัตรทอยเตลตุยหรือก็บัตรทอยเตลออยกรุ๊ปกลางอะไรนั่นเพื่อการโฆษณาออยบานเงียนเทียบอะไรนั่นก็ต่อนั่นโยบายระบอบน้ำตาปนังเดียบ้างสมมติว่าคุณจะเบอร์สำนวนนั้นก็ได้จึงจะลงประเทศกาบ้างสมจึงช่วยกับเป็นคนไทยพัฒนาหลายนะสมจึงแบบสมมติว่าคุณเพียง
ដោយតែលោកគឹមច័ន្ទវងអគ្គលេខាធិការអញ្ចឹងគឺថាបើសិនជាគ្មានអង្គការសហប្រជាជាតិចុះទៅជួយយើងទេខ្ញុំសូមថាកម្ពុជាប្រជាជនរបស់ឈ្មោះវាយើងគ្មានគំរូស្អីដែលថាយើងឡើងបណ្ដាយើងត្រូវមានមេវិអាចនៅមើលពិន្ទុមើលការគ្រប់គ្រងនេះការបដាល់របស់យើងហើយបើមិនជាអង្គការសហគមន៍ជាតិគណៈតាមអំណាចគឺគេនិយាយយកអីទៅសាច់ចិត្តគេព្រោះគេមានថាដោយទុកអត់មិនប្រហើយគុំសែនគាត់មានកម្លាំងគាត់មានលុយគាត់មានអំណាចគាត់ចង់ប្រកាសថាមិនក៏បានអីអញ្ចឹងបានមានថាការទៅដល់ស្មារតីយើងបើមិនជាគ្មានអង្គការសហគមន៍ទៀតទេតំណាងឲ្យមានប្រជាជនថាចង់ទៅដាក់ជាការប្រសើរអូខេហើយយើងមើលទៅថាចំនួនហ្នឹងវាចង់ដល់ប៉ុណ្ណាប៉ុណ្ណាទេប៉ុន្តែខ្ញុំដូចថាចង់បញ្ជាក់អំពីលោកវាគ្មានទាំងពីរណាមានដឹងថានៅប្រទេសកម្ពុជាយើងហ៊ុនសែនហ្នឹងគឺថាចុះ3មានអង្គការសហប្រជាជាតិទៅដល់មិនមានទៅដល់អង្គការនៃឈូជបត្រឹមត្រូវទៅដល់មិនត្រឹមត្រូវទៅដល់គឺថាហ៊ុនសែនគាត់មិនបោះឆ្នោតហើយគាត់មិនបោះឆ្នោតហើយយើងមិនចូលទៅបោះឆ្នោតក៏ហ៊ុនសែនចូលបោះឆ្នោតដែរបោះឆ្នោតខ្លួនឯងខុសម្នាក់ឯងឈ្នះខ្លួនឯងវាយតែឯងឈ្នះតែឯងឥឡូវនេះលោកប្រធានមានយោបល់បន្ថែមទៅនឹងទីមួយតើវាយ៉ាងម៉េចដែរចង់ទៅនឹងដំណឹងយើងគួរណាតើយើងនិយាយគ្នាសម្រាប់ប្រមូលនៅអត្រាសឡាបាទអត្រាសឡាពីប្រហ័នតែត្រូវតបឆ្នោតហើយយើងឃើញទៅឲ្យអបអរសាទរនៅកន្លែងនេះបាទសូមជើញលោកចាំពីបាទជើញលោកកណ្ដាលកបានសូមជើញបាទចំពោះនេះយោបល់ខ្ញុំតបឆ្នោតដូចលោកមានប្រសាសន៍មិនអញ្ចឹងលោកថាមានប្រសាសន៍អញ្ចឹងសំខាន់តែព្រោះអត់បីជាមានអង្គការសហគមន៍ឬមិនមានទេតែកត់ថាបាទប៉ុន្តែយើងត្រូវការថាកត់ទីកត់នោះអាយអង្គការគ្មានអង្គការសហគមន៍ជាតិនៅសហគមន៍ទីផ្សេងគេអត់ទទួលស្គាល់ត្រូវកត់មានស្អីនៅអង្គការសហគមន៍ជាតិមិនទទួលស្គាល់សហគមន៍រដ្ឋមិនទទួលស្គាល់តើកត់បានថាវិការពីណាដើម្បីរៀបចំកាប់ដោះឆ្នោតទៅបន្តលើលើកទៅព្រៃឈើអស់តើកត់បានការនេះគឺធ្វើសម្រាប់ចិត្តយើងប៉ុន្តែអាយទៅធ្វើទៅតាមមកចិត្តកត់ទៅនឹងចាំមើលយើងទៅចាំមើលតែគំនិតរបស់យើងនេះគឺមានផ្ទុយមកគឺសង្គមទៅនឹងយើងចាំមើលហើយតាមៀបរបស់យើងគេឲ្យបន្ទុកទៅតាមនឹងដល់ប៉ុន្តែនៅលើណាស់ក៏មូលខែទៀតចឹងគឺថា3ខែទៀតតែយើងថា4ទៀតណាបាទអញ្ចឹងបាទឥឡូវយើងប្រមាក់នឹងក្នុងការនិយាយពីរឿងបោះឆ្នោតទាំងណាណាហ៊ុនសែនគាត់មិនបោះឆ្នោតហើយព្រោះយ៉ាងណាប្រទេសបោះឆ្នោតនឹងចាញ់ពីឈ្នះឈ្នះក៏ចាញ់ឈ្នះក៏ឈ្នះបាទអញ្ចឹងគឺនៅលើអដែងអង្គការសហគមន៍ជាតិតើយើងចាំមើលអន្តរជាតិអង្គការសហគមន៍ជាតិគាត់នឹងធ្វើអ្វីមួយដើម្បីសម្រេចនៅពេលបោះឆ្នោតខាងមុខតែខ្ញុំឮសំឡេងលោកប្រធានកັບអានឹង CWA គាត់និយាយមានប្រសាសន៍ចុងក្រោយណាសំទោសគាត់មានប្រសាសន៍ចុងក្រោយថាត្រូវបោះឆ្នោតដើម្បីឲ្យបើបោះឆ្នោតមិនកើតទេគាត់នឹងសូមប្រកាសអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើបាតកម្មមុនមួយអាទិត្យក្នុងការបោះឆ្នោតដើម្បីឲ្យមានការជំរុញច្បាប់ចលាចលនៅក្នុងប្រទេសកម្ពុជាយើងជំរុញការបោះឆ្នោតអត់ឲ្យបោះបានបាទអានឹងត្រង់ទៅនឹងតើលោកសំយ៉ាងវងមានមតិរបៀបហ្នឹងដែរយោបល់យ៉ាងណាដែរសូមជួយបន្ថែមជួយបំភ្លឺទៅនឹងចេញមកដើម្បីកុំឲ្យខ្ញុំចេះតែខុសប្រកាយរឿងតែលោកប្រធាន CWA ពេកបាទអានេះគាត់នៅថាពិសេសគឺបងប្អូនប្រជាពលរដ្ឋខ្មែរទេដែលគាត់ទៅមកខ្ញុំមួយថ្ងៃមួយថ្ងៃហ្នឹងខ្ញុំស្ទើរតែសិនតែធ្វើសកម្មភាពនៅគេចាប់ការផងទៅតែទៅតែលោកអស់ទៅពីដងបាទអានឹងត្រង់ទៅនឹងតែលោកលោកប្រធានវងមានប្រសាសន៍យ៉ាងម៉េចមានយោបល់យ៉ាងម៉េចសូមជួយផ្លាស់ប្ដូរខ្ញុំទៅនឹងទៅបាទសូមជួយហើយនឹងបញ្ចប់តែម្ដងយើងជួយសូមជួយសូមសារជូនបងបាទនឹងគឺទៅវិលទៅលោកប្រធានតាប៉ាក់បាទសូមជួយបាទអីទេពីព្រោះណែធម្មតានៅអាចិតនឹងធ្វើអីក៏វាមិនទាន់ដែរហើយម្យ៉ាងទៀតនៅក្នុងស្រុកខ្មែរដែលសារតើយើងនៅឯណាគេធ្វើ
ចែកថាអូធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះប៉ុន្តែអ្នកក្នុងស្រុកហ្នឹងហើយនេះមានភាសាពិបាកណាស់ចាប់ដាក់ពុកចងវាយរហូតដល់មានកំភ្លើងមានអីទៀតហើយម្ល៉េះហើយវារួញដែរណាមិនថាគេមិនថាយើងនេះនោះម្នាក់ម្នាក់គាត់តែឆ្លងជីវិតដូច្នេះហើយទុកជាបរិបទតែជាបរិបទយើងត្រូវតែលើកចូលធ្វើឲ្យមួយដើម្បីសុខសន្តិភាពឲ្យបានយូរអង្វែងដែរអានឹងយើងត្រូវតែធ្វើយើងត្រូវតែដើរតាមការណាយើងត្រូវតែចំណាយខ្លះយើងត្រូវតែគិតខ្លះយើងត្រូវតែធ្វើខ្លះបើមិនទេយើងមិនធ្វើទេគឺថាកូនចៅយើងនឹងគឺថារងទុក្ខវេទនាពីយើងរហូតដល់កូនចៅយើងបាទអញ្ចឹងសូមយកតែប៉ុណ្្នឹងទេបាទសូមអរគុណមកដល់ទីបញ្ចប់ហើយខ្ញុំសូមលើកអំពីការសាជូនពងរបស់លោកប្រធានកបៈបាទសូមអញ្ជើញជូនពរដល់បងប្អូនពិភពរដ្ឋខ្មែរយើងឆ្នាំថ្មីគឺឆ្នាំចសម្រាប់ប្រសាទពុទ្ធសករាជ2562បាទយើង62ហើយណាហើយយើង62ហើយបាទសូមអញ្ជើញលោកប្រធានកបៈបាទសូមអញ្ជើញបញ្ចប់តែម្ដងបាទបាទមិនមិនចាប់ខ្ញុំបាទសូមឧទ្ទិសអ្នកខាងទីអស់ដែលខ្ញុំបានស្គាល់សូមឲ្យបងប្អូនពីជាបរិបទខ្មែរយើងទាំងអស់ទាំងគ្រប់ប្រទេសយើងរួមជាសកលសូមឲ្យបងប្អូនមានសុខភាពល្អមានអាយុវែងគ្រប់ទទួលទានមានបានចម្រុងចម្រើនគ្រប់ពេលវេលាហើយជាពិសេសបងប្អូនយើងនៅខាងប្រទេសកម្ពុជាសូមឲ្យប្រុងប្រយ័ត្ននៅចរាចរណ៍ខ្ញុំឃើញចរាចរណ៍នៅទីក្រុងភ្នំពេញយើងមានភាពរញ៉េរញ៉ៃច្រើនណាស់ដូច្នេះសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នហើយជាពររបស់ខ្ញុំចា៎នេះហើយដូចជាការដាស់តឿនខ្លះហើយសូមឲ្យបងប្អូនមានសុខភាពល្អគ្រប់គ្រប់រូបមានគ្រួសាររកទទួលទានមានបានគ្រប់គ្រប់ក្រុមគ្រួសារហើយទៅអធិស្ឋានគ្នានៅក្នុងប្រទេសជាតិឬក៏នៅក្នុងក្រុមយើងគ្រួសារដើម្បីពីក្តីចម្រើនបាទសូមអរគុណចា៎ដល់ទីចប់ហើយបាទខ្ញុំចូលទៅខ្ញុំចូលទៅទៀតទៅហើយសូមជួយសម្ភារណែសូមអរគុណដល់ណែបងប្អូនសមាជិកសមាជិកាដែរលោកអ៊ំហាក់នឹងក៏បានផ្ញើមក100ដុល្លារដែរមកមកណែ60ដុល្លារណែដើម្បីជួយកាប់ប្រាក់នឹងបន្តជីវភាពបន្តទៅទៀតដូច្នេះខ្ញុំសូមជូនពរឆ្នាំថ្មីជាយោឆ្នាំថ្មីចូលសម្រាប់ចាក់សូមឲ្យលោកអ្នកមានសុខសិរីសូមរួមសម្បត្តិយកទិសស្អីថ្មីប្រសិទ្ធពុទ្ធដៃលើសកលលោកជំរុញការងារកបឲ្យកើនបង្កើនសន្តិភាពបរិបូរណ៍ជាជោគបញ្ជាឲ្យអស់អំពើស្ងប់គ្រប់នៃពួកអមុខកំណាចម្រៃកបជូនពរសេរីមង្គលមង្គលសេរីដល់ជនប្រសិទ្ធសូមជួយតែឆ្នៃរួមនឹងកបកំតិចប្រឡៃខ្មែរយួនចម្រៃដើម្បីសន្តិភាពព្រមខ្មែរត្រង់ត្រង់តាមទីទៅមុខបំបត្តិក្តីស្ទុបបង្កើតជោគលាភជូនពលរដ្ឋខ្មែរឲ្យមានសន្តិភាពរីងរេសរៈរុងរឿងចម្រើនកបឆ្នាំថ្មីបីបាច់រក្សាខែធួនការពារគ្រប់ធនមានច្រើនសុខភាពបរិបូរណ៍ថ្លៃឆ្នូការកើនចម្រើនលូតលាស់គ្រប់ផ្នែកវិស័យពិសេសពិការជាសូមសុខសន្តិភាពរីងរេសរៈមានសូមមានសុភ័យសូមមានសូមឲ្យបាបកម្មតាមវិញ្ញាសិនស្័យប្រឡាយឲ្យអស់ពួកអាចមានទៀនទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមអរគុណសូមអរគុណលោកមេធាវីបាទដល់ទីបញ្ចប់ហើយខ្ញុំបាទខំចិត្តរបស់មិញពីវិសុទ្ធផ្នែកពិភពលោកចាំរត់មកសន្តានទីសូមជម្រាបលាសូមអរគុណលោកប្រធានកបបាទសូមអរគុណបាទហើយសូមអរគុណលោកខ្ញុំច័ន្ទវងបាទសូមអរគុណបាទបាទយើងនឹងជួបគ្នានៅថ្ងៃក្រោយបាទសូមជម្រាបលាបាទបាទសូមជម្រាបលាសូមអរគុណលោកហងចក្រាដែលបានជួបជុំគ្នាថ្ងៃនេះជួបបងប្អូនខ្មែរយើងថ្ងៃនេះយើងបានរៀបរកនៅចំណុចឆាក់ខ្លះជួបបងប្អូនយើងសូមអរគុណសូមជម្រាបលាបាទសូមអរគុណច្រើនបាទសូមជម្រាបលាលោកជាតិជាទីគោរពរាប់អាននាទីថ្មីក្រោកឡើងមិនបានឃ្លាតឆ្ងាយពីបងប្អូនរួមជាតិឡើយ
ព្រោះមេដាកម្ពុជារបស់យើងកំពុងតែត្រូវបានពួកវិរិឆានរំលោភបំពានគ្មានបងដៃនិងគ្មានក្តីអាណិតអាសូរទាល់តែសោះបងប្អូននៅក្នុងប្រទេសប្រកបជាបានយល់ដឹងនិងបានឃើញដល់ផ្នែកជារៀងរាល់ថ្ងៃរួចមកហើយអំពីការគ្រប់គ្រងដឹកនាំប្រទេសយើងដោយរបបវិរិឆានហ៊ុនសែនតែជាកញ្ចក់យួនដាច់ខ្លៃហើយវាបានធ្វើឲ្យបងប្អូនរួមជាតិរស់នៅក្នុងអស្ថិរភាពគ្មានសន្តិសុខទាំងផ្លូវកាយនិងផ្លូវចិត្តជារៀងរាល់ថ្ងៃបានសេចក្តីថាបងប្អូនដែលមិនពេញចិត្តនឹងការគ្រប់គ្រងនៃរបបវិរិឆាននេះទេពិសេសគឺបងប្អូននៅក្នុងគណៈបកសង្គ្រោះជាតិបងប្អូននឹងជួបប្រទះនូវការគំរាមកំហែងគ្មានថ្ងៃបញ្ចប់ដូចជាគេប្រើឲ្យសកម្មជននៃគណៈបកយួននេះមកតាមដានបងប្អូននៅគ្រប់ជំហានដើម្បីរកលេសចាប់កំហុសនិងរញបងប្អូនឲ្យទៅជួបនឹងគ្រោះថ្នាក់ដែលពួកវាបានរៀបចំរួចមកហើយជាដើមនេះជារបបមួយដែលសាហាវនិងអាក្រក់បំផុតដែលរដ្ឋាភិបាលនៃប្រទេសមួយដែលមិនគោរពលទ្ធិប្រជាធិបតេយ្យនិងមិនគោរពសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងតែម្ដងអោបងប្អូនរួមជាតិខ្មែរខ្ញុំហើយថារដ្ឋាភិបាលវិរិឆានហ៊ុនសែនទៅចោះថាវាជាកញ្ចក់យួនចិនដែលវាមិនបានគិតពីសុខសวัสดิភាពរបស់ប្រជាពលរដ្ឋខ្លួនឯងនិងភាពហើយជំរងចម្រើនរបស់ប្រទេសជាតិចុះចំណែកហើយស្ថាប័នព្រះមហាក្សត្រគឺព្រះបរមនាថនរោត្តមសីហមុនីវិញតើព្រះអង្គបានអានមាត្រាសំខាន់សំខាន់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាដែរទេព្រះអង្គបានគ្រងរាជយូរហើយដែរតែយើងជាប្រជារាស្ត្រមិនត្រូវបានឮប្រសូរសៀងរបស់ព្រះអង្គទេយើងបានឮប្រសូរសៀងព្រះអង្គពីមុនបោះឆ្នោតជាតិម្ដងនឹងកាលពីខែទី23មេសាកន្លងទៅនេះម្ដងទៀតគណៈដែលសហគមន៍អន្តរជាតិនិងបកប្រឆាំងប្រកាសមិនទទួលស្គាល់ការបោះឆ្នោតជ្រើសរើសប្រតិភូនីតិកាលទី4ដែលជាការរៀបចំដោយវិរិឆានហ៊ុនសែនដែលកំពុងបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងដណ្ដើមយកអាសនៈរបស់គណៈបកប្រឆាំងដែលមានប្រជាពលរដ្ឋគ្រប់គ្រង 44% នោះតែនៅពេលនេះព្រះអង្គដែលជាមានព្រះបន្ទូលថាបាទបើយើងពិចារណាទៅលើព្រះបន្ទូលរបស់ព្រះមហាក្សត្រពីនេះយើងឃើញថាព្រះអង្គបានគ្រប់គ្រងទៅលើចំណាត់ការទាំងឡាយដែលវិរិឆានហ៊ុនសែនបានធ្វើវិសោធនកម្មគណៈបកនិងការរំលាយគណៈបកសង្គ្រោះជាតិក្នុងការកន្លងមកនិងព្រះអង្គគ្រប់គ្រងសកម្មភាពរបស់វិរិឆានហ៊ុនសែនដែលផ្អន់ដណ្ដើមយកអាសនៈរដ្ឋសភាចំនួន55របស់គណៈបកសង្គ្រោះជាតិទៅចែកឲ្យគណៈបកដទៃទៀតដែលប្រជាពលរដ្ឋមិនបានបោះឲ្យមួយសម្លេងផងនោះទៅវិញទោះជាមានទង្វើដ៏ឈួតព្រីផ្សៃរបស់វិរិឆានហ៊ុនសែនប៉ុណ្ណេះហើយតែប្រងបែរជាយាងចេញទៅប្រទេសចិនហើយបណ្ដោយទុកឲ្យគណៈបកប្រជាជនបង្កធ្វើភ្យុះធ្វើភ្លៀងស្រេចតែនឹងចិត្តពីលរបស់វានៅចំពោះមុខកំហុសរំលោភលើច្បាប់កម្ពុជាគឺច្បាប់រដ្ឋធម្មនុញ្ញបែបនេះហើយឯប្រងបែរជាគង់នៅស្ងៀមហើយគឺបានសេចក្តីថាប្រងបានរួមចំណាយធ្វើកំហុសជាមួយនឹងជនក្បត់ជាតិហ៊ុនសែននេះប្រកបណាស់អោ
ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងរបស់ប្រជារាស្ត្រខ្មែរហើយប្រជារាស្ត្រខ្មែរនៅមានចិត្តគោរពនិងស្រឡាញ់ស្ដេចនៅឡើយតែមុននឹងប្រជារាស្ត្របដូរចិត្តព្រះអង្គគួរណាតែបើកព្រះទ័យឲ្យទូលាយឡើងហើយរៀនមើលនិងយកគំរូស្ដេចជនមុនមានព្រះបាទជ័យវរ្ម័នទី7ឬយ៉ាងហោចណាស់បានត្រឹមព្រះអង្គឌួងក៏ជាការប្រសើរណាស់ទៅហើយមួយទៀតគូព្រះអង្គទតមើលមេត្រា8ដែលបានចែងថាព្រះមហាក្សត្រព្រះអង្គទ្រង់ជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិព្រះមហាក្សត្រទ្រង់ជាអ្នកទីនីឯករាជ្យជាតិអធិបតេយ្យនិងពលរដ្ឋភាពទឹកដីនៃប្រជាណាចក្រកម្ពុជាទ្រង់ជាអ្នកធានាការពារគោរពសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋនិងការពារសិទ្ធិសញ្ញាអន្តរជាតិលើពីនេះព្រះមហាក្សត្រត្រូវកាន់ភ្ជាប់លើមេត្រា9ឯទៀតគឺព្រះមហាក្សត្រទ្រង់មានតួនាទីខ្ពង់ខ្ពស់ជាអាជ្ញាកណ្ដាលដើម្បីធានាការប្រព្រឹត្តទៅនៃអំណាចសាធារណៈឲ្យមានភាពគៀងត្រង់តាមទស្សនៈរបស់ប្រជារាស្ត្រខ្មែរមួយចំនួនលោកបាននឹងចេញយោបល់ថាសូមព្រះមហាក្សត្រប្រើនៅព្រះទម្រិះគូគិតគូពីវាសនារបស់ប្រទេសជាតិឲ្យបានខ្លាំងក្លាឡើងគឺមិនត្រូវបដោតទុកឲ្យនាយករដ្ឋមន្ត្រីលោកឆានហ៊ុនសែនដឹកនាំប្រទេសខុសពីច្បាប់កម្ពុជារបស់ប្រទេសគឺយើងសំដៅទៅលើច្បាប់រដ្ឋធម្មនុញ្ញខ្មែរដែលបានរៀបចំឡើងនៅឆ្នាំ1993បានត្រឹមត្រូវមិនមែនចេះតែធ្វើវិសោធនកម្មកែតម្រូវទៅតាមប្រយោជន៍របស់គណៈបព្វជិជនដែលបានធ្វើឡើងទាំងបំពេញក្នុងរយៈកាលចុងក្រោយក្នុងគូលបំណងរំលាយគណៈបក្សសង្គ្រោះជាតិពីឆ្នាំ2017កន្លងមកដែលមានតែគណៈបព្វជិជនមួយភាគីតែឯងដែលបានចុះហត្ថលេខាលើការកែប្រែក្នុងការធ្វើវិសោធនកម្មដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិនោះនេះជាវិធីដែលរដ្ឋាភិបាលរបបលេខានុនតែងទូឡើងដើម្បីកំទេចគណៈបក្សដ៏ធំមួយដែលជាឆ្អឹងទទឹងកហើយអាចផ្ដួលគណៈបព្វជិជនបានដោយបើឃើញនៅគ្រោះថ្នាក់ភូមិបែបនេះហើយទើបលោកឆានហ៊ុនសែនរកល្បិចកលកំចាត់គណៈបកជាគូប្រកួតនេះឲ្យរលាយហើយមិនអាចងើបឡើងមកប្រកួតប្រជែងជាមួយនឹងខ្លួនបានតទៅទៀតសន្ទឹមនឹងរឿងដ៏អពមង្គលដែលបង្កឡើងដោយនាយករដ្ឋមន្ត្រីលោកឆានអពដ៏អប្រិយនេះសូមបងប្អូនរួមជាតិនៅគ្រប់ទីកន្លែងនៅគ្រប់និន្នាការនយោបាយទោះជាបងប្អូននៅក្នុងគណៈបកប្រជាជនក៏ដោយបងប្អូនត្រូវហ៊ានលះបង់គណៈបកប្រជាជននេះហើយមករួមជាមួយនឹងក្រុមខ្មែរតែមួយនាំគ្នាកម្ចាត់បុគ្គលបញ្ចេះយួននឹងចិននេះឲ្យដួលរលំទើបយើងអាចជួយរំដោះមាតាកម្ពុជាយើងបានរួចពីល្បិចណាស់លោកអំណាចឲ្យរួចពីល្បិចក្រុមប្រមូលអំណាចឲ្យរួចពីក្រុមមនុស្សគ្រួសារនិយមនិងឲ្យរួចពីក្រុមបព្វពួកនិយមដែលបានបំភ្លេចបំផ្លាញប្រទេសជាតិឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃពួកអាត្មានិយមសពថ្ងៃនេះក្រោកឡើងបងប្អូនសូមចាំដល់ពេលពួកក្បត់ជាតិរៀបចំក្បួនរំលាយមាតុភូមិយើងដូចជាប្រទេសចម្ប៉ាគឺដោយកម្ពុជាក្រោមនោះវាហួសពេលទៅហើយឥឡូវនេះសូមរំលឹកបងប្អូនថាតើបងប្អូនសុខចិត្តឲ្យលោកឆានហ៊ុនសែនដឹកនាំប្រទេសទៅនៅក្រោមយួននឹងចិននៅអនាគតឬមួយបងប្អូននាំគ្នាឬបំរះឲ្យរួចពីកញ្ញាំយួននឹងចិនហើយយើងនាំគ្នាកសាងប្រទេសយើងទៅតាមរបបនៃប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យហើយធ្វើឲ្យប្រទេសយើងមានឯករាជ្យភាពនិងមិននៅក្រោមប្រទេសណាមួយនោះតាមទស្សនៈនៃមនុស្សអ្នកឯករាជ្យយើងមិននៅក្រោមរបបមនុស្សផ្ដាច់ការ
មនុស្សឱកាសយំមនុស្សអត្មានិយមយើងនឹងអាចធ្វើទៅបាននៅក្រោមកម្លាំងសាមគ្គីនៃខ្មែរនៃជាតិនិយមរបស់យើងនឹងបានឆន្ទៈនៃនៃជាតិនិយមខ្មែរនឹងអាចជួយឲ្យពួកយើងដើរទៅដល់គោលដៅរបស់យើងនឹងបានពីខ្ញុំបាទជាតិថោសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមន្ត្រីសាធារណរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណនៅកន្លែងនេះសូមអរគុណសូមជម្រាបលា